với một cái đấy tôi làm một cái mình tại vì nó sẽ đặt chung hay là một trên cái đặt chung hay một bài đi có em đâu បាទទស្សនាសិចទី3បន្តបងប្អូនបាទបាទបន្ទុក2ស្មើខាងខនខនរដ្ឋីបង្វុតបាទចាញ់បានមួយសិចឥឡូវសងសឹកខាងពញាក្រៃត្បូងឃ្មុំសិចទី3មកមកសិចទី3ហើយមេវុតវុតកោចឥឡូវបន្ទុក4ហ្នឹងមកខាងវង្វត់បន្ទុក4ហ្នឹង4ទល់7មកខាងញាត្រៃបន្ទុក2សិចទី3លែងយាយបណ្ដោយនេះមកស្គាល់ដល់តាំង3រិទ្ធីមកធ្វើទៅខ្ញុំដែរបាទខ្ញុំតាំង3ឡោខ្ញុំលេងពីអាចដែរខ្ញុំកៅខ្ញុំទៅជួបនេះទីលេងគ្នាបានបុលមួយស្មាមកដោយដក់បងទីនេះបាទផំតោហើយទៅថាបានបន្ទោសយូរអធិយោបាយនេះមិនដឹងពីរបស់ផឹកស៊ីតែឆាយប្រ
ន្ទុ6មកខាងវត្ត6 62វត្តអត់ខាងណាមុខទៅខាងខាងរុលអើយអើវត្តគេតោងទៅមិនអេគាត់នេះគាត់ក្លបលេងគាត់យកបាននេះកន្លែងខែងងួយហើយគាត់ទៅឥឡូវបន្ទុក8
បាទ8បន្ទូលមួយមកខាងវត្តបាទ8ធ្វើការដូរលីង8ទល់នឹង3គ្រាប់បាទតាមដានមែនតាមដានចាន់លេងមិនមិនឃើញខ្ញុំអូអានពីណាទីនោះទេអូឯងដែរឥឡូវបន្ទូ9របស់មកខាងខន9ទល់នឹង3នេះដោស្វីអីបងពូ3000នេះព្រោះចេះស្មានតែ9ទៀតអូបន្ទុក10បាត់ហើយបាទវិរទីមកស៊ីទៀតបាទមកជួយចាប់មួយចាប់បងបាទមួយឡើងមុខមុខដល់ទៀតអីមើលណែមើលចេះចុយណែមើលណាឡាម៉ាឡាម៉ាអេមកបាយបាយបាយអឺចំខ្សែមកទៀត11 3នេះច្រើនពេកថែមទៅមួយទៀតប្រកួតបាល់ប្រកួតស្តង់ដាមើលចំតាទៀតមកដាច់ដាច់អូចាំដល់ដែរអូមែនយ៉ាមើលណាអត់ស្អាតណាអូតាក់នេះអូនេះរែកគុំអូឡើងឡើងអត់ទីមកបានដល់ខាងអស់នេះឡើយជួងThank you.
និយាយច្រើនហូចចឹងមិនមើលទេខ្ញុំមិនដឹងមកថតតាមវាឡាយត្រង់មកពីតើអ្នកពុកដាក់ជួយតាមជួយជួយតែញ៉ាំនេះវាខ្លាយលើទីហ្នឹងហើយសតអេបាត់បាត់មិនដាអត់ទៅនេះដាក់ជួយដាក់យកចូលញ៉ាំហឺខ្ញុំទៅហើយនេះ12ទល់3 12ទល់3មក13ស្វាមួយ13មកអូយអត់ត្រាំទេไปกรอบไปสมาបានបារមក14 14ទល់3អត់តិចខ្វាញ់សិចខ្វាញ់ឱកាសបដាច់2នាទីចាច់អូបាទមកមកជ័យជំនះបានទៅខាងស្មាត់ខនបាទបងវុឌ្ឍ
នៅរាធី15ទៅ9គ្រាប់បាទអរគុណប្រិមិត្តបងប្អូនគ្នាបាទសម្រាប់ការទស្សនាសិច្ចទី3បាទជំរាបលាបងប្អូនប្រិមិត្ត